nhiệm vụ xứng đáng được nhận được tiếp theo. ខ្ញុំត្រូវបញ្ចាំក៏ក្នុងវិជ្ជាជីវៈរបស់ខ្ញុំត្រូវធ្វើកិច្ចការល្អម្យ៉ាងដែរកិច្ចការល្អមែន